ានមើលពីទីតែទីចា៎អញ្ចឹងបើសិនជាបងប្អូនអត់គ្នាអាចឆ្លើយសំណួរនេះជួយខាងបានមានលេខាចូលទៅដល់នេះបានមើលពីទីហើយអញ្ចឹងបងប្អូនអត់គ្នាមើលសំណួរនេះអត់គ្នាជាមានពីមុនគឺរៀនមានអានពីអញ្ចឹងជាចាំបានថាតើដូចមិនតែអាចអានពីចា៎បងមកឆ្លើយបានទេឬតែថាថាអនុភាពបានន័យថាគឺជាទង្វើមួយវត្តដល់ផលទៀតចា៎រវាងអំងជាមួយនឹងរយៈពេលដែលផ្ដល់អំងនោះចា៎បាទអនុភាពមានទង្វើមួយដែរចា៎អញ្ចឹងអាចសរសេរពួរអនុភាពបានទេនឹងសរសេរទាំងអស់នេះជាមួយគ្រូអនុភាពចាក់តារាសពេស្មាននឹងបាទវិយូចែកជាមួយនឹងពេគឺជាទង្វើទៀតអនុភាពអោភាពរវាងអំងឬក៏ថាគួរជាមានរយៈពេលពេស្មានតែវិជ្ជាទីចា៎ជាងនេះចាំចំណាយពី2នៅទី3គឺជារូបហាប់អញ្ចឹងបងប្អូនអរគ្នាធ្វើរូបហាប់ចា៎អញ្ចឹងបងហាប់ដែលនេះគឺដាក់ឲ្យបងធ្វើតាមតែបងប្អូនអរគ្នាបានធ្វើនៅបើសិនជាបងប្អូនបានធ្វើហើយជាងទីតាមចំណាយជាងនេះនេះរូបអរគ្នាតាមបងធ្វើនឹងចាំតែតែទីចា៎អញ្ចឹងនឹងធ្វើជាចា៎របៀបធ្វើរហ័សទី1គឺយើងត្រូវអានប្រធានឲ្យបានច្បាស់ចា៎ឲ្យដឹងថាប្រធានរហ័សហ្នឹងវាប្រាប់ស្អីហើយយើងសួររកអីចា៎និយាយរួមទៅគឺស្រង់បំរាប់ឬក៏សមត្ថកម្មអញ្ចឹងយើងស្រង់បំរាប់ទីរបស់គ្នាចា៎មកទៅមួយមានអានវិជ្ជាអ្វីសែកចា៎អានវិជ្ជានឹងថាអានវិជ្ជាថាសពេមុនធ្វើរហ័សគឺមុនអស្ចារ្យយើងត្រូវស្រង់អញ្ចឹងចា៎ក្បួយសេះគេប្រើគេដើម្បីបន្ទុក7000មីត្រចា៎បន្ទុក7000មីត្រចឹងតែនេះគេចាប់ប្រាប់ទម្ងន់ឬក៏កម្លាំងហើយចា៎ហើយស្មើនឹងចា៎របស់គ្នា7000មីត្រក្នុងកម្ពស់ចា៎កម្ពស់យើងហៅថាសហស្មើនឹងតើរូបនេះត្រូវប្រើរយៈពេលប៉ុន្មានអញ្ចឹងមកនៃអានោមថាគេស្គាល់រូបរយៈពេលអញ្ចឹងដល់អ្នកអត់មានហើយថារយៈពេលមិនអាចសអីចាក់រយៈពេលគឺតាមអសអទេចាំថាលោកនេះស្គាល់ទីជាយូរមកពីប្រាប់មកហើយតើលោកសួរទេតើក្នុងជំនុំនោះមានណាមួយរួមគ្នាពេស្មើនឹងតើវាជួយចែកទេអញ្ចឹងមកនៃអានោមមានទេអញ្ចឹងយើងអាចទីរកទេណាមកទេស្អាតមើលពេលស្គាល់ឯងចាស្គាល់ហើយតែឡៃតើយុយើងអត់ស្គាល់ចាតើយុយើងអត់ស្គាល់ទេតើថ្ងៃនេះអាចរកឃើញតើពីប្រាប់ណែជាមួយនឹងប្រាប់តើយុគឺជាកម្មងចាគ្រប់កម្មងយើងអេសស្មើនឹងអើតើយុស្មើនឹងអេសគូនស្មើនឹងពីអាយស្គាល់ឯងចាស្គាល់ហើយបើកូនតើពេលចាពេលនេះគឺស្មើនឹងហាក់ស្មើនឹង12ម៉ែត្រចាំពេលនេះយើងអាចយកតំងឃើញនៅពេលណាដែលយើងរកកំណត់ពីហើយបានយើងយកតំងនេះទៅជ្រូកក្នុងនេះយើងអាចរករយៈពេលឃើញចឹងយើងបោះស្រាយ
for you, smile and good day. Như vậy là mọi việc không bị chạy thẳng này. Tại những cơ chế nhiệm tổ. Để những cơ chế mẹ. Còn những cơ chế nhiệm tổ này. Nói. Thank you.
រូបមន្តថាទី3ដោយទី4យើងបានថាទី5គឺទេត្រូវរក្សាតាមចំណុចនេះគឺក្នុងការបកស្រាយលំហាត់ពុជាអញ្ចឹងបើសុខភាពបងប្អូនអត់ធីពិតជាធ្វើចម្លើយកិច្ចការភាជាឬបានត្រង់ត្រូវរបស់គ្នាហើយអញ្ចឹងយើងទាំងអស់គ្នាចាប់តាមចូលមេរៀនថ្មីទាំងអស់គ្នាអបអរសាទរយើងចាប់បានចូលមេរៀនថ្មីគឺជំពូកទី4ថាមកពលនិងអភិវឌ្ឍអគិសនីមេរៀនទី1ថាមកពលនិងអភិវឌ្ឍអគិសនីអញ្ចឹងអបអរទាំងអស់គ្នាបើសិនថាសិក្សាយើងទាំងអស់គ្នាវិជ្ជាថ្នាក់ទី8ថ្នាក់ទី64អញ្ចឹងអបអរបើសិនថាហើយបងប្អូនទាំងអស់គ្នាអានមេរៀនអបអរបងប្អូនអានមេរៀនចប់ហើយចាអានមេរៀនចប់ហើយយើងអាចមើលតាមអញ្ចឹងយើងមើលទី1តាមងរឿងធម្មពលអគ្គិសនីតែទីមួយតោនីយមណៃជានិយាយថាថារំលែកមកអគ្គិសនីឬក៏ចរន្តអគ្គិសនីវាថាអគ្គិសនីឬចរន្តអគ្គិសនីនឹងគឺជាបំលាស់ទីអេឡិចត្រូនឬក៏បន្ទុកអគ្គិសនីនៅក្នុងខ្សែចម្លងឬក៏នៅក្នុងសៀកទីតាមមូលហេតុដើម្បីតែអត់មានបំលាស់ទីបំលាស់ទីតើឡើងវាសាអីដើម្បីឲ្យបង្កប់អគ្គិសនីផ្លាស់ទីនៅក្នុងសៀវភៅលោកតាតែមានប្រភពនៃចរន្តអគ្គិសនីប្រភពអគ្គិសនីអញ្ចឹងបើន័យថាដើម្បីឲ្យបង្កប់អគ្គិសនីផ្លាស់ទីនៅក្នុងខ្សែចំណងឬក៏នៅក្នុងសៀវភៅនៅក្នុងសៀវភៅលោកតាតែមានប្រភពអគ្គិសនីចា៎មិនបានថាមានប្រភពអគ្គិសនីពីព្រោះថាប្រភពអគ្គិសនីហ្នឹងឯងជាអ្នកផ្ដល់នៅកម្លាំងមួយដែលធ្វើឲ្យបន្ទុកអគ្គិសនីផ្លាស់ទីប្រព័ន្ធអគ្គិសនីជាអ្នកផ្ដល់កម្លាំងចា៎កម្លាំងដែលធ្វើឲ្យបន្ទុកអគ្គិសនីផ្លាស់ទីដែលកម្លាំងនោះហៅថាកម្លាំងអគ្គិសនីចលករចា៎កម្លាំងអគ្គិសនីចលករឬខាងបញ្ញត្តិថា potential អគ្គិសនីចា៎អញ្ចឹងវាមានលក្ខណៈរបស់គ្នាចា៎បន្ទុកអគ្គិសនីផ្លាស់ទីតាមនេះសារអេទីសារតែមានប្រព័ន្ធអគ្គិសនីចា៎ប្រព័ន្ធអគ្គិសនីមានថាម៉េចប្រព័ន្ធអគ្គិសនីបានលេខថាជាអ្នកផ្ដល់កម្លាំងជាអ្នកផ្ដល់កម្លាំងធ្វើឲ្យបន្ទុកអគ្គិសនីផ្លាស់ទីកម្លាំងនោះហៅថាកម្លាំងអគ្គិសនីចលករឬហៅថា potential អគ្គិសនីចា៎កម្លាំងកម្លាំងអគ្គិសនីចលកររុញច្រានបន្ទុកអគ្គិសនីឲ្យផ្លាស់ទីនៅក្នុងសៀវភៅមានន័យថាកម្លាំងអគ្គិសនីចលករហ្នឹងធ្វើកម្លាំងចា៎បានន័យថាកម្លាំងធ្វើឲ្យបន្ទុកអគ្គិសនីផ្លាស់ទីផ្លាស់ទីចា៎បើផ្លាស់ទីបានន័យថាកម្លាំងហ្នឹងធ្វើឲ្យវាបង្កើតកម្លាំងតែកម្លាំងនេះហៅថាកម្លាំងអគ្គិសនីឬហៅម្យ៉ាងទៀតថាមកពលអគ្គិសនីចា៎ខ្ញុំអបអរដល់លេខ2នេះគឺធ្វើពីសោចា៎ធ្វើពីសោចា៎រូបនៅខាងក្រោមនេះគេឲ្យឈ្មោះថាសៀកខ្វីចា៎សៀកខ្វីអគ្គិសនីចា៎យើងឲ្យមើលថានៅក្នុងសៀកខ្វីនេះត្រូវមានអីខ្លះបាក់តេរីថ្ម7ឬក៏ថ្ម7អង្គម៉ែកកតាក់វល់ម៉ែកអង្គុំជួយណាស់ហើយគេឲ្យឈ្មោះថាព្រាវស្អាតជាពីនឹងទូនីតិរបស់វាហើយបាក់តេរីថ្ម7មកន័យថាគឺជាអ្នកផ្ដល់ប្រពုតដល់ថាមកដល់ពីសេនីអង្គម៉ែកនេះគឺជាឧបករណ៍សម្រាប់គាត់អាចផងសេនីចរន្តពីសេនីនេះរូបនេះវល់ម៉ែកនេះគឺសម្រាប់គាត់ function ពីសេនីអង្គុំគឺជាគ្រឿងរបស់ពីសេនីហើយបងតាក់នេះគឺបងតាក់គឺជាឧបករណ៍សម្រាប់ចប់ឬក៏ផ្ដាច់ចរន្តអគ្គិសនីហើយរីអូស្តានគឺជាឧបករណ៍ដែលមាន resistance
្តង់អាចប្រែប្រួលបានអញ្ចឹងយើងមើលរូបសិកពីរអត់នេះនៅពេលណាដែលយើងចាប់បានបាត់បង្កាក់នៅពេលបាត់បង្កាក់បានថាមានចរន្តអគ្គិសនីឆ្លងកាត់មានចរន្តអគ្គិសនីឆ្លងកាត់ធ្វើឲ្យអូនភ្លឺតែឡាយយើងមើលទៅតាមរីអូស្តាតរីអូស្តានេះបានថាយើងអាចប្រែប្រួលរេស៊ីស្តង់ពីបានអញ្ចឹងនៅពេលណាដែលយើងប្រែប្រួលធ្វើឲ្យរេស៊ីស្តង់របស់វានេះតូចនៅពេលដែលធ្វើឲ្យរេស៊ីស្តង់របស់វាតូចយើងឃើញថាប៉ុន្មានចឹងអល់តោកស៊ីមធំអំពីម៉ែចឹងអល់អានតោកស៊ីទេធំហើយអង្គុយភ្លឺខ្លាំងពីមួយពីពីរយើងធ្វើឲ្យរេអូស្តានកាន់តែតូចអរេអូស្តានធ្វើបន្តថាយើងធ្វើឲ្យរេស៊ីស្តង់របស់វាកាន់តែតូចនៅពេលយើងប្រែប្រួលរេស៊ីស្តង់របស់វាកាន់តែតូចតោកស៊ីមរបស់វាកាន់តែធំហើយអាចតោកស៊ីទេចរន្តដែលឆ្លងកាត់ឆ្លងកាត់ CP នេះក៏កាន់តែធំអញ្ចឹងអង្គុយកាន់តែភ្លឺចេះបានថាពីចង់និយាយថាយើងតាមរយៈឥសោនេះយើងអាចប្រើរាវសាក្នុង CP គេសំខាន់ថាធម្មពលអគ្គិសនីនេះសមមាត្រទៅនឹងឯងសមមាត្រទៅនឹងតង់ខ្យល់ចា៎រវាងចុងសំខាន់ពីអង្គិសនោហើយនឹងអង្គតង់ CP ចរន្តតែឆ្លងកាត់អង្គិសនោយានិកាបាទចរន្តអគ្គិសនីធំតោកជាអគ្គិសនីធំធម្មពលនឹងក៏ធំដែរចា៎បន្តទៀតកាលណាអង្គុយភ្លឺខ្លាំងកាន់តែខ្លាំងក្នុងរយៈពេលយូរចា៎ក្នុងរយៈពេលយូរក៏ត្រូវការធម្មពលនឹងធំដែរអញ្ចឹងបានន័យថាម្យ៉ាងនេះទៀតនិយាយថារយៈពេលឆ្លងកាត់អង្គុយចម្លងកាន់តែយូរធម្មពលអគ្គិសនីក៏កាន់តែធំមានន័យថាធម្មពលអគ្គិសនីក៏វាសមមាត្រទៅនឹងពេលដែរបានន័យថាសមមាត្រទៅនឹងរយៈពេលអញ្ចឹងនិយាយសរុបមកក្នុងការធ្វើពិសោធន៍នេះឯងយើងបានថាធម្មពលអគ្គិសនីសមមាត្រជាមួយនឹងតោកស៊ីមអគ្គិសនីសមមាត្រទៅនឹងអាតោកស៊ីទេចរន្តអគ្គិសនីហើយសមមាត្រទៅនឹងរយៈពេលដែរចា៎ចឹងនេះអានសរសេរជាមួយបានថាតាមគេសរសេរតាមយូស្មើនឹងទីស្មើនឹងវេគុំជាមួយនឹងទីគុំជាមួយទីចឹងនេះបានជាមួយប៉ុន្តែដោយសារតែគូនេះវាស្មើនឹងទីគុណទេចឹងនេះបានគណនាមួយតើបើយូរឬក៏នេះស្មើនឹងវាគុណជាមួយនឹង
chết nào,
ីនេះគឺជាអពែតាទីនេះគឺជាពីទីគុយនេះគឺជាតាគូឡងចេះណាមួយហើយយើងដោយអ៊ីសម្រាប់ពីយើងថាអោស្មើនឹង1អពែចា៎អពែយើងស្មើនឹង1នាទីចា៎1នាទីយើងបាយថាស្មើនឹង60វិនាទីចា៎តាមវិធីណាជាលេខបានយើងបានពីបានចា៎គួយស្មើនឹងចា៎អ៊ីគុណទី1គុណ60អញ្ចឹង1គុណ30គឺ60ដែរយើងរកតាមពីនេះហើយអាចរកតាមអរពីនេះគឺចា៎រកតាមពួរអាពីនេះតើមកតាមអរពីនេះយើងយើងតែយើងពីមកហើយតាមអរពីនេះដែរតាមរូបមកតាមអរពីនេះតាមអាសអើស្មើនឹងវេគុណអគុយឬអគុយគុណវេគឺនេះណាពីគុំគិលណាប្រឡប់អញ្ចឹងតើរបស់ណាយើងអាចចេះណាវេថានេះគឺជាគឺជាវលវេបានមកគឺស្នីថានេះគឺជាគុលងអឺថាវលស្នីថានេះគឺជាជាសុវិតាវិញហើយដោយវេស្មាតាមប្រតិញ្ញវេស្មាតាមមកលគួយយើងឃើញតែសំខាន់មួយវេស្មាតាមអក្សរអវេស្មាអក្សរគូឡងចេះទេឃើញទៅហើយយើងបានចេះបានយើងអាចនឹងរៀបចូលក្នុងមួយចាលើស្មាតាមបាយរុងអក្សរអក្សរតបាយរុងអក្សរជូជាណារបស់អង្គលគឺជាជូជាណាស្ដាយបានពីនេះពីនេះគឺស្មានណាស់បាយរុងអក្សរជូជាញ៉ាំតែគ្រូគឺពីក្លងសង្ឃឹមថាបងប្អូនចាក់បានអរគុណហើយបងប្អូនគុំណៃយកគូមេរៀននៃគ្រូបានមេរៀនយកទៅមើលហើយនៅអាចមើលមេរៀនបន្តបានអរគុណបង